លៃបុកអីលៃអញកាត់ បន្តិចម្នាក់ឲ្យ ទេសភាពបែបនេះបងប្អូនទាំងអស់គ្នាប្រកាសជាធ្លាប់ឃើញហើយមែនទេទោះសម័យឥឡូវមិនដូចពីមុនក៏ដោយប៉ុន្តែយើងអាចទៅឃើញបានណានេះគឺជាសកម្មភាពដែលខ្ញុំបានទៅលេងនៅវាលស្រែវាលស្រូវហើយទាំងវាលឈូកតែពុកម្ដាយរបស់ខ្ញុំគាត់កំពុងតែធ្វើអញ្ចឹងណាហើយខ្ញុំទៅដល់នេះគឺថ្ងៃមែនតែនគឺចេញពីភ្នំពេញទៅម៉ោង11រហូតដល់ម៉ោង1ហើយយើងកំពុងតែធ្វើម្ហូបដូចជាស្លប្រហើរតាពាំងបងប្អូនទាំងអស់គ្នាខ្លះប្រកាសជាដឹងហើយទៅព្រៃបានស្លប្រហើរតាពាំងមិនដឹងឆ្ងាញ់ប៉ុណ្ណាទេជាមួយនឹងធម្មជាតិហើយជាមួយនឹងស្លហើយបន្លែដែលយើងបេះស្រាប់ស្រាប់ដែលយើងបេះនៅក្នុងព្រៃណាឥឡូវខ្ញុំកំពុងតែនៅទីនោះផ្ទាល់ខ្ញុំរៀបចំហើយខ្ញុំនឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាមើលថាសកម្មភាពដែលខ្ញុំទៅនឹងមានអីខ្លះហើយសកម្មភាពផ្សេងៗនឹងបងប្អូនទាំងអស់គ្នាប្រកាសជាដឹងហើយឃើញហើយហើយខ្ញុំនឹងបញ្ជាក់អារម្មណ៍បងប្អូនទាំងអស់គ្នាឲ្យឃើញអ្វីដែលប្លែកដែលខ្ញុំថតជាប់នៅលើមេឃណាឥឡូវយើងកំពុងតែតាមដានទាំងអស់គ្នាដំបូងទៅយើងបេះឈូកខ្ចីយកមករៀបចំការបកអញ្ចឹងណាបងប្អូនទាំងអស់គ្នាបន្ទាប់មកគឺបងប្អូនគាត់បេះជាមួយនឹងត្រៅត្រួយសាវម៉ាវហើយខ្ញុំនឹងក៏ទៅកាប់តាពាំងដើម្បីយកមកស្លហើយម្ដាយរបស់ខ្ញុំនឹងគាត់កំពុងតែបេះត្រីអាំងដែលគាត់រកបានពីល្ងាចគាត់អាំងទុកនៅលើដបរោងអញ្ចឹងណាបន្ទាប់ពីសកម្មភាពផ្សេងផ្សេងមកក៏ពួកយើងធ្វើការរៀបចំស្លតែម្ដងបងប្អូនគ្នាចង់មើលថាវាតំណងប៉ុណ្ណាជាមួយនឹងបាយកកបាយខ្លោចដែលយើងដាំនៅវាស្រែវាស្រូវវាឈូកនឹងវាសម្បាយយ៉ាងណាហើយក៏វាឆ្ងាញ់យ៉ាងណានោះទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាណាបងប្អូនទាំងអស់គ្នា ដោយតែបងប្អូនទាំងអស់គ្នាបានឃើញជាក់ស្ដែងដែលខ្ញុំកំពុងតែកាន់នោះគឺតំពាំងដែលខ្ញុំបានទៅកាប់តំពាំងព្រៃតែម្ដងគឺតំពាំងតំពាំងនៅលើដីខ្លួនឯងទេមិនមែនលួចគេទេណាសម័យពីមុនខ្ញុំតែឃើញកាន់តំពាំងគេថាលួចគេហើយប៉ុន្តែឥឡូវមិនខ្វះទេបងប្អូនអើយកាន់តែ2 3000ទៅផ្សារក៏បានញ៉ាំដែរប៉ុន្តែយើងទៅដល់ព្រៃហើយក៏ឃើញតំពាំងក៏ដោះស្រាប់យើងកាប់ម្ដងទៅមិនទៅទិញពីស្រុកទិញពីព្រៃទៅទៅអីអើទិញពីផ្សារទៅទៅអីឥឡូវយើងកំពុងរៀបចំហើយម្ដាយខ្ញុំគាត់កំពុងតែរៀបចំដាក់ជាមួយនឹងស្រុកតំពាំងស្រុកអីហើយដាក់បន្លែចូលហើយដាំទឹកឲ្យពុះហើយយើងដាក់ត្រីចូលអានេះមានន័យថាការស្លភ្លាមញ៉ាំភ្លាមហើយមិនបង្អង់យូរណាក្តៅក្តៅហត់បែកញើសខ្ចាយតែម្ដងហើយសកម្មភាពផ្សេងផ្សេងបងប្អូនគ្នាបានឃើញហើយបន្ទាប់ពីដាក់ហើយម្ដាយខ្ញុំគាត់បេះជាមួយនឹងត្រួយសាវម៉ាវដែលខ្ញុំបានបែកដែលខ្ញុំបានដើរបេះតាមគៀនគៀនព្រៃណាបន្ទាប់ពីគាត់ដាក់ហើយបងប្អូនគ្នាគឺតំណងអត់គ្រាវខ្ចីតែម្ដងហើយបងប្អូនគ្នាកុំឃើញថាមិនតំណងណាតំណងខ្លាំងណាស់ឆ្ងាញ់ខ្លាំងណាស់ទឹកដៃម្ដាយគាត់គាត់ធ្វើទោះបីយ៉ាងណាក៏ឆ្ងាញ់ដែរតែយើងបានញ៉ាំតាំងពីក្មេងរហូតដល់ប៉ុណ្ណេះថាមិនឆ្ងាញ់មើលគាត់ខឹងឥឡូវឥឡូវយើងកំពុងតែធ្វើការដួសដាក់បាយដាក់លើបាយស្រូបបានឆ្ងាញ់បងប្អូនស្រូបហើយគឺរបៀបថាបាយដែលយើងដាំភ្លាមភ្លាមបាយកកបាយក្តាំងហើយក៏ដាំទៅខ្លោចខ្លោចឈ្ងុយឈ្ងុយអញ្ចឹងណា បងប្អូនទាំងអស់គ្នាឃើញតែប៉ុណ្្នឹងក៏ដឹងហើយឥឡូវខ្ញុំកំពុងតែការលូកលាន់ជាមួយនឹងបសឡនេះខ្លាំងមែនតើដោយសារតែសឡនេះគឺគាត់ធ្វើមកសម្រាប់តែខ្ញុំតែម្នាក់តែប៉ុណ្ណោះដែលខ្ញុំបានទៅដល់ក្រោយគេណាតបានញ៉ាំបាយចេញពីភ្នំពេញទៅណាឥឡូវខ្ញុំកំពុងតែរើសយកតាណាឆ្ងាញ់ឆ្ងាញ់ដូចជាសាច់ត្រីដែលដែលត្រីក្រៀមក្រៀមហើយជាមួយនឹងស្លឹកអឺស្លឹកស្លឹកបាសស្លឹកបាសព្រៃណាបងប្អូនទាំងគ្នាអូស្លឹកសាវម៉ាវព្រៃហើយជាមួយនឹងឈូកដែលយើងបានរៀបចំហើយអារឿងយើងបានបេះហើយគឺតំណងខ្លាំងមែនខ្ទិះចយម៉ាយបងប្អូនទាំងគ្នាអើយហើយសកម្មភាពហើយបងប្អូនមើលទេសភាពក្តៅមែនណាប៉ុន្តែយើងបានមើលព្រៃព្រឹក្សានៃតាវមួយដើមថ្នោតដើមអីឥឡូវយើងកំពុងតែធ្វើការបញ្ចេញនៅសកម្មភាពមុខមាត់យើងឲ្យបានច្បាស់កុំឲ្យគេថាយើងមើលមិនច្បាស់អីចឹងណាឥឡូវយើងកំពុងតែមើលទេសភាពផ្សេងផ្សេងប៉ុណ្ណឹងបងប្អូនគ្នាដឹងថាវាតំណងប៉ុណ្ណាហើយហើយសកម្មភាពផ្សេងផ្សេងបងប្អូនគ្នាបានឃើញអស់ហើយមែនទេឃើញរូបភាពមែនទេបងប្អូនគ្នាកុំភ្លេចណាដែលខ្ញុំថាមានរូបភាពចម្លែកដែលខ្ញុំបានថតឃើញនៅលើមេឃហ្នឹងបងប្អូនគ្នាមើលឲ្យច្បាស់ណានេះគឺជារូបដែលខ្ញុំបានថតឃើញជាក់ស្ដែងតែម្ដងបងប្អូនគ្នាឃើញរូបអីអត់បើសិនជាឃើញបងប្អូនគ្នាជួយខមមិនផងណាខ្ញុំគិតថារូបនេះគឺជារូបក្បាលឆ្កែបងប្អូនអរគ្នាថាដោយប្រមាណភាគរយដែរជួយខមមិនផងហើយវីដេអូមានតែប៉ុណ្្នឹងទេណាអរគុណច្រើនសម្រាប់ការតាមដានជួយ follow ជួយ page ឲ្យខ្ញុំផងណាអរគុណបាយបាយ។